Thank you.
ចាក់មានបាញ់ទៅវិញអេជេអាយបាក់អមរតិកកេអនរហនៈពេលតាមធម្មភគវៈតោរហៈតោសម្មាសម្ពុទ្ធស័កនមោតស្សៈភគវៈតោរហៈតោសម្មាសម្ពុទ្ធស័កនមោតស្សៈភគវៈតោរហៈតោសម្មាសម្ពុទ្ធស័កទូព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណីព្រះត្រៃរតដោយសេចក្តីគោរពចម្រើនពរសពបរោះស្រីប្រុសអ្នកគ្រប់ជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយជាពិសេសម្ចាស់ដើមទានប្រធានដើមបុណ្យស្រីប្រុសគ្រប់រូបថ្ងៃនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាព
មានឱកាសសម្ដែងប្រធមទេសនានៅក្នុងកម្មវិធីបុណ្យតេជានុពទានគម្រប់100ថ្ងៃឧទ្ទិសកុសលផលបុណ្យជូនដល់ឧបាសិកាងួនសុកងីមដែលបានបាក់បែកចែកឋានលះលោកនេះទៅកាន់ប្រាក់លោកខាងមុខពិធីបុណ្យតេជានុពទានគម្រប់100ថ្ងៃនេះប្រារព្ធធ្វើនៅបញ្ញនិវេសនដ្ឋានម្ចាស់ដើមទានប្រធានដើមបុណ្យស្ថិតនៅភូមិវាលកណ្ដៀងឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំទឹកដីនៃព្រះរាជាណាចក្រកម្ពុជាពិធីបុណ្យនេះប្រារព្ធធ្វើនៅថ្ងៃសុក្រ4រោចខែកដិកឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019ញាតិញោមស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយមុននឹងខ្ញុំកណាអាត្មាភាពយកនៅបុណ្យ100ថ្ងៃគឺតេជានុពទានមកសម្ដែងប្រគេននិងជម្រាបជូនខ្ញុំព្រះករុណាអាត្មាភាពសូមលើកយកនៅសេចក្តីនៃពុទ្ធវាទសេងផ្សេងយកមកប្រគេននិងជម្រាបជូនដល់កណ្ណាជាម្ចាស់ញាតិញោមស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាគ្រាន់នឹងបានណាជាការពិចារណាទាំងអស់គ្នាដូចតទៅសពរបស់ស្រីប្រុសទាំងឡាយនៅក្នុងលោកកសន្និវាសនេះសពរបស់ស្រីប្រុសកិច្ចតមានសេចក្តីត្រូវការរបស់នេះត្រូវការរបស់នោះចង់បានរបស់នេះចង់បានរបស់នោះពិតប្រាកដមែនតែនទៅជីវិតនៅមានសេចក្តីត្រូវការមិនចេះចប់មិនចេះហើយទេមនុស្សនោះខ្លះទៅក៏ចង់បានច្រើនទៅខ្លះក៏ចេះល្មមក្នុងការចង់បានទៅអ្នកដែលចេះល្មមក្នុងការចង់បាននឹងមានមិនច្រើនប៉ុន្មានទេអ្នកដែលចង់បានមិនចេះចប់មិនចេះហើយមានច្រើនទៅតាមទស្សនៈនៅក្នុងព្រះពុទ្ធសាសនាលោកបានប្រាប់ថាអ្នកដែលចង់បានមិនចេះចប់មិនចេះហើយគឺជាអ្នកក្រអ្នកណាក៏ដោយឲ្យតែចង់បានមិនចេះចប់មិនចេះហើយមានសេចក្តីត្រូវការរហូតលោកឲ្យឈ្មោះថាជាអ្នកក្រមិនបានហៅថាជាអ្នកក្រពីព្រោះខ្វះខាតរហូតត្រូវការរហូតមិនចេះល្មមនឹងត្រង់មិនចេះល្មមនឹងលោកថាជាអ្នកក្រការចង់បានបិទប្រកាសទៅយើងថាយកមកដើម្បីធ្វើនេះដើម្បីធ្វើនោះដើម្បីណាប្រព្រឹត្តទៅយ៉ាងនេះដើម្បីប្រព្រឹត្តទៅយ៉ាងនោះនៅក្នុងព្រះពុទ្ធសាសនាលោកថាអ្នកបានដែលរបស់អ្នករកនឹងមកអ្នកយកមកដើម្បីផ្គត់ផ្គង់ជីវិតនោះមួយចំណែកផ្គត់ផ្គង់ឪពុកម្ដាយនោះមួយចំណែកផ្គត់ផ្គង់កូនប្រុសស្រីនោះមួយចំណែកហើយមួយចំណែកទៀតចាត់ចែងលែងលោកចែកនៅសេចក្តីសុខឲ្យដល់អ្នកដទៃបើហួសអំពីនេះ
ដូចជាអត់មានអីផ្សេងក្រៅពីនឹងទៀតទេតែហួសអំពីនេះប្រកាសជាងាកទៅរកអបាយគឺអបាយមុខខ្លះជាក់ជាពំខានឡើយគឺលោកថាបំពន់កិលេសបំពន់កិលេសពីព្រោះថាតម្រូវការមិនចេះគ្រប់គ្រាន់តម្រូវការមួយចំនួនគឺបំពៀបំពៀនឬមួយក៏ធ្វើខុសសីលធម៌ខុសធម៌ខុសវិន័យក៏មានដែរឬដោយច្រើនតែអ្នកចេះល្មមលោកថាទោះជាមានបន្តិចបន្តួចឬក៏មានត្រឹមតែហូបចុកគ្រប់គ្រាន់ហ្នឹងលោកហៅថាជាអ្នកមានដែរលោកហៅថាជាអ្នកមានដែរពីព្រោះអីជាមនុស្សចេះគ្រប់ជាមនុស្សចេះគ្រប់តាមពិតទៅរឿងយើងទាំងអស់គ្នានេះលោកអ្នកប្រាជ្ញលោកប្រាប់ថារឿងមានរឿងក្រជារឿងមួយរឿងមានរឿងក្រណជារឿងមួយតែរឿងសំខាន់ជាងរឿងមានរឿងក្រនឹងទៀតគឺរឿងយើងនៅរស់នេះបានធ្វើនៅសេចក្តីល្អគឺមានគុណធម៌ក្នុងចិត្តសន្តាននេះបានជាណាមនុស្សប្រកបបានជាហៅថាមនុស្សប្រកបប្រសិនបើយើងសប្បូរសบายមានបានតែយើងចេះតែបំពៀបំពៀនចេះតែធ្វើខុសខុសនេះខុសនោះគឺខុសសីលធម៌ខុសច្បាប់នោះมันគាត់ប្រសើរទេដែលថាมันគាត់ប្រសើរនឹងរស់នៅនឹងគឺគេស្អប់ច្រើនគេឈឺចាប់ដោយសារខ្លួនច្រើនដល់ទៅពេលលះលោកនេះទៅកាន់ប្រាក់លោកខាងមុខទៀតអត់មានឱកាសទៅសោយសុខក្នុងមនុស្សក្នុងសួគ៌ទេវលោកទេគឺថាអត់មានឱកាសបានកើតជាមនុស្សកើតក្នុងសួគ៌ទេវលោកទេពីព្រោះអំណាចនៃសេចក្តីអាក្រក់ហ្នឹងវាគ្របសង្កត់សេចក្តីល្អមិនឲ្យសេចក្តីល្អហ្នឹងវាមានអានុភាពមិនឲ្យសេចក្តីល្អហ្នឹងវាមានកម្លាំងមិនឲ្យសេចក្តីល្អហ្នឹងវាស្ទុះឡើងអាស្រ័យហេតុនេះហើយបានជាលោកអ្នកប្រាជ្ញលោកថាអ្នកដែលមានសេចក្តីត្រូវការមិនចេះចប់មិនចេះហើយហើយខ្វះនៅគុណធម៌នៅពេលដែលលះលោកនេះទៅកាន់ប្រាក់លោកខាងមុខគឺទៅជាអ្នកក្រគឺថាទៅសោយទុក្ខវេទនាក្នុងអបាយភូមិមានរូបប្រែតិរិឆាននឹងអសុរកាយពីព្រោះយើងស្លាប់ទៅនៅកើតទៀតដោយសន្មតស្លាប់ទៅនៅកើតទៀតកើតក្នុងទីនេះមិនមែនអ្វីទៅកើតទេគឺកម្មជាកុសលនិងកម្មជាអកុសលដែលសត្វបានសាងសន្សំហើយជាបច្ច័យជាឧបនិស្សយបច្ច័យនាំឲ្យសត្វហ្នឹងទៅកើតទៀតមិនមែនរូបនឹងដដែលទេមិនមែនសម្បករូបនឹងដដែលមិនមែនរូបសំលេងខ្លួនរូបផោតតពៈធម្មរមមិនមែនដៃជើងមុខមាត់ភ្នែកតិចចំមុខអណ្តាតកាយចិត្តដោយសន្និមត់ពេលបច្ចុប្បន្នហ្នឹងទៅកើតទៀតទេជាកម្មបច្ច័យរុញវិបាកបរិសន្ធិថ្មីរបស់សត្វឲ្យសត្វបរិសន្ធិទៅតាមកម្លាំងនៃកម្មពីព្រោះសត្វគ្រប់រូបនឹងនៅក្នុងសង្កតធរនៅមានបច្ច័យប្រជុំតតែងជាបន្តទៅទៀតប៉ុន្តែរោគនៅទៈលហិកយកមកបង្ហាញប្រៀបឧបមាដូចជាការពិសោធន៍របស់អ្នកវិទ្យាសាស្ត្រលំបាក់ពន្យល់លំបាក់ពន្យល់
លោកអ្នកប្រាញ្ញលោកលើកឡើងខ្លះខ្លះឧទាហរណ៍ដូចជាការលលាក់អំពតៈបេសិសខៈបញ្ញសាខាសត្វមានកំណើតជាដំបូងសត្វមានកំណើតជាដំបូងលោកព្រះឧបមាដូចជាទឹកលាងសាច់អញ្ចឹងពីវត្តវបលាស់អញ្ចឹងទៅលោកថាមានសេចក្តីព្រៀបឧបមាដូចជាដុំនៃសាច់បន្តិចបន្តិចទៅទៀតទៅព្រៀបឧបមាបន្តិចម្ដងបន្តិចម្ដងណារហូតដល់បញ្ញាសាខាទៅគឺមានដុំពើគឺពើមកក្បាលនឹងមួយពើទៅពើដៃឆ្វេងនឹងមួយពើទៅពើដៃស្ដាំនឹងមួយពើទៅដោយសន្មតនេះលោកហៅថាបញ្ចសាខាដែលលោករៀបរាប់តាមតែអំពីការលលាក់អំពតៈបេសិកសខៈនឹងបញ្ចសាខាគឺវិវត្ត4សប្ដាហ៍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 ដោយសន្មតណាប្រមាណជា32សប្ដាហ៍នឹងឃើញលក្ខណៈនៃណាមនុស្សបង្ហាញថាជាសត្វមានដំណើរដោយសន្មតហើយញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយត្បិតឡើយតែសត្វនៅក្នុងផ្ទៃនៃលោកអ្នកដ៏មានគុណដោយសន្មតយ៉ាងនឹងមែនក៏ប៉ុន្តែថាជាសត្វនេះសត្វនោះមិនទាន់ប្រកាសកំណត់យកជាការបានទេតលតែសត្វនឹងបរិសន្ធិមកបានមានវិបាកជាហេតុនាំឲ្យសត្វអាស្រ័យទៅកើតប្រសិនបើមិនទាន់ប្រសូតចាក់អូតូនៃលោកអ្នកដ៏មានគុណមកទេមិនទាន់និយាយបានថាសត្វនេះសត្វនោះបរិសន្ធិមិនទាន់និយាយយ៉ាងនឹងទេនិយាយឲ្យខ្លីត្រឡប់មកវិញសិនថាសត្វជុគតិទៅនៅមានកម្មជាបច្ច័យគឺវិបាកពោលគឺផលដោយឆ្អិនដែលសត្វនៅរស់នៅរស់កាលពីនៅរស់ជាមនុស្សឬមួយក៏ជាសត្វតិរិឆានឬមួយក៏ជាសត្វផ្សេងផ្សេងជាសត្វពិសេសឧទាហរណ៍ដោយសត្វនៅក្នុងសួគ៌ទេវលោកបានសាងសន្សំបានប្រព្រឹត្តធ្វើកម្មបច្ច័យនឹងឯងជាឧបនិស្សយបច្ច័យនាំឲ្យវិបាកគឺផលដោយឆ្អិនដែលសត្វបានសាងសន្សំហើយនឹងជាបច្ច័យនាំឲ្យកើតទៀតជាបច្ច័យនាំឲ្យកើតទៀតតែធ្វើការសិក្សាស្រាវជ្រាវថារូបដដែលហ្នឹងឯងទៅកើតអត់ទេលោកព្រៀបឧបមាដូចជាដើមដូងថ្មីដែលដុះឡើងត្បិតឡើយតែដើមដូងថ្មីនេះវាដុះឡើងមែនក៏ប៉ុន្តែដើមដូងថ្មីនេះគឺបានអំពីផ្លែដូងចាស់តែថាដើមដូងថ្មីនេះគឺដើមដូងចាស់គឺមិនមែនទេតែវាជាហេតុបន្តគ្នាជាហេតុបន្តគ្នាថាដើមទឹកដោះថ្មីនេះបានមកអំពីដើមទឹកដោះចាស់ឬក៏ជាដើមទឹកដោះចាស់មិនមែនទេតែអាស្រ័យគ្នាប្រសិនបើគ្មានដើមទឹកដោះចាស់ទេគ្មានក្របទឹកដោះចាស់ទេឥតមានដើមទឹកដោះថ្មីទេឬក៏បើមិនមានក្របស្វាយចាស់ទេមិនមានកូនស្វាយថ្មីដោយសន្មតនេះទេជាបនិស្សយបច្ច័យហ្នឹងគឺវារុញផលបន្តគ្នាអញ្ចឹង
ឧទាហរណ៍ទឹកមានប្រភពទឹកធំគឺនៅនឹងសមុទ្រសមុទ្រមានជាហេតុនាំឲ្យទន្លេមានទន្លេមាននាំឲ្យណាប្រែកប្រឡាយបឹងបួស្រះត្រពាំងមានអញ្ចឹងស្រះត្រពាំងបឹងបួប្រឡាយទន្លេហ្នឹងមានមេមានប្រពុកគឺសមុទ្រប៉ះសិនបើសមុទ្រมันមានទឹកកន្លែងដតៃហ្នឹងក៏អត់មានទឹកដែរអត់មានទឹកដែរដូច្នោះប៉ះសិនប្រកម្មបច្ច័យរបស់សត្វហ្នឹងมันមានទេការកើតជាបន្តទៅទៀតហ្នឹងក៏អត់មានដែរឧទាហរណ៍ដូចជាប្រខៃណាស្របទាំងឡាយដែលលោកកាត់នៅជាតិកាត់នៅជារាកាត់នៅជាតិកាត់នៅមរណៈដូច្នោះបើកណាជាតិមិនមានជារាក៏អត់មានជាតិក៏អត់មានមរណៈក៏អត់មានអញ្ចឹងនិយាយមកដល់ត្រឹមនេះនិយាយមួយម៉ាត់សិនថាយើងនៅទៅកើតទៀតយើងនៅទៅកើតទៀតដោយសារបរិសុទ្ធស្ត្រីនៅទៅកើតទៀតយ៉ាងហ្នឹងហើយបានមានបុណ្យមានបុណ្យមាននាំគ្នាធ្វើបុណ្យដូចជាបុណ្យ7ថ្ងៃបុណ្យ100ថ្ងៃក្នុងឱកាសនេះជាដើមប៉ុន្តែក្រោយអំពីស្លាប់ទៅមិនមែនមានន័យថាធ្លាប់ជាមនុស្សប្រកបជាទៅកើតជាមនុស្សទៀតអត់ទេធ្លាប់កើតជាមនុស្សអាចទៅពីមនុស្សហ្នឹងទៅផ្សេងពីមនុស្សណាទៅផ្សេងពីមនុស្សទៅជាគូជាកបីជាសេះជាដំរីជាលាជាអូតជាឆ្កែជាឆ្មាឡាក់ឬមួយក៏ពុះអំពីនឹងទៅទៀតក៏មានដែរទីព្រោះអបាយភូមិដោយសន្មតមាននរៈប្រែតតិរិឆានឹងអសូរកាយដូច្នោះហើយមិនមែនត្រឹមតែគោក្របីសេះដំរីលាអូតឬឆ្កែឆ្មាទេវាពុះអំពីនេះទៀតឬក៏នៅត្រឹមនេះទៅតាមកម្លាំងកម្មដែលសັດសានសន្សំហើយដោយសារខ្លាចដោយសារសង្ស័យគឺវិចិកិច្ឆាដោយសារខ្លាចគឺខ្លាចថាបបការីជួនឬក៏អ្នកស្លាប់ទៅកើតនៅទីនេះទីនោះជាទីកន្លែងមិនសមគួរកើតក្នុងកំណើតមិនល្អបានជាសារជាតិរបស់មនុស្សបានជាមនុស្សបានជាកូនមនុស្សបានជាម៉ែឪមនុស្សបានជាបងប្អូនមនុស្សនឹងនាំគ្នាធ្វើបុណ្យហើយធ្វើបុណ្យដោយសន្មតនឹងមិនមែនធ្វើតាមនឹកឃើញទេធ្វើនឹងបានស្ដាប់ពាក្យរបស់លោកអ្នកប្រាជ្ញបានស្ដាប់ពាក្យព្រះជាគ្រូបានសិក្សារៀនសូត្រហើយបានយកនៅវិចារណញ្ញាណនេះមកត្រិះរិះពិចារណាដែរពីព្រោះមនុស្សមានធម៌សញ្ញាតម្រូវឲ្យចេះគិតគូរដូច្នោះប្រឹក្សាឬមួយក៏ប្រស្រ័យឬមួយក៏ឆ្វេងយល់ដោយសន្មតតាមតក្កល័យកោផ្សេងផ្សេងទៅក៏មនុស្សសម្រេចចិត្តធ្វើបុណ្យគឺមានបុណ្យដូចជាក្នុងឱកាសនេះជាដើមពីព្រោះគិតថាបុណ្យដែលខ្លួនបានធ្វើនេះប្រកាសជាបានសម្រេចផលដល់បុគ្គលអ្នកលះលោកនេះទៅកាន់ប្រាក់លោកខាងមុខហេតុនឹងហើយបានជាមានបុណ្យគឺបុណ្យ100ថ្ងៃដូចជាក្នុងឱកាសនេះជាដើមញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយយើងទាំងអស់គ្នាមែនតែនទៅយើងនាំគ្នាធ្វើនៅពេលដែលបាត់បង់លោកឧបុកអ្នកម្ដាយលោកពូអ្នកមីងបងប្អូនកូនប្តីប្រពន្ធលះលោកនេះទៅកាន់ប្រាក់លោកប្រមុខគឺយើងនាំគ្នាប្រារព្ធពិធីគ
គឺពិធីទក្សិណានុប្បទានជាដើមដូចជាក្នុងឱកាសនេះតែការធ្វើបុណ្យរបស់យើងសពបរោះមិនប្រកាសថាយើងធ្វើបុណ្យនៅក្នុងពេលនេះឬបុណ្យ7ថ្ងៃឬបុណ្យគម្រប់ខួប1ឆ្នាំ2ឆ្នាំ3ឆ្នាំពិតជាបានសម្រេចដល់បុគ្គលលះលោកនេះទៅកាន់ប្រាក់លោកប្រមុខមិនប្រកាសទេមិនប្រកាសយ៉ាងនឹងទេរបស់ទាំងអស់នៅក្នុងលោកនេះមិនមែនតែបុណ្យទេគឺមិនទៀងទេរបស់ទាំងអស់នៅក្នុងលោកនេះគឺមិនទៀងសូម្បីតែជីវិតរបស់យើងយើងមានតែប្រកាសថាយើងត្រូវស្លាប់ថ្ងៃណាហើយណាជួនកាលត្រូវស្លាប់ដឹកជួនកាលត្រូវស្លាប់ល្ងាចជួនកាលត្រូវស្លាប់ក្នុងពេលបន្តិចទៀតនេះឬមួយក៏ស្លាប់យូរជាងនេះឬថាសេចក្តីស្លាប់របស់សត្វមានគ្រប់វ័យបឋមវ័យក៏អាចស្លាប់បានមជ្ឈមវ័យក៏អាចស្លាប់បានបច្ឆមវ័យក៏អាចស្លាប់បានសេចក្តីស្លាប់នេះមិនទៀងទេតែប្រកាសណាស់ប្រកាសថ្មីគឺប្រកាសថាស្លាប់មាននរណាមួយកិច្ចផុតរត់រួចអំពីសេចក្តីស្លាប់ឡើយស្លាប់នឹងប្រកាសណាស់ឥតអនុគ្រោះឥតយោគយល់ឥតទុកឲ្យសត្វនឹងរស់រហូតទេពីព្រោះសត្វមានកាលកំណត់របស់សត្វឧទាហរណ៍ដូចជាមនុស្សអញ្ចឹងនាពេលបច្ចុប្បន្នឬក៏ដោយសន្មតពូជមនុស្សនៅក្នុងចម្ពូទ្វីបនេះមានអាយុដោយសន្មតក្នុងបតកម្មហើយសម័យកាលព្រះសមណគោតមបរមគ្រូនេះមិនច្រើនជាង100ឆ្នាំទេឬលើសពី100ឆ្នាំបន្តិចបន្តួចក្រោប100ឆ្នាំហ្នឹងគឺអាចស្លាប់បានហើយពពួកនៃមនុស្សខ្លះទៀតប៉ុន្តែមនុស្សនៅឧត្តរប្រោទ្វីបនៅភូមិភាគខាងជើងមនុស្សនៅពពៈវិទេហៈទ្វីបនៅកង្កើតមនុស្សនៅអមរគោយានទ្វីបនៅខាងលិចមានអាយុរៀងច្រើនព្រាន់បើដែរមានអាយុដល់ទៅ500ឆ្នាំខ្លះដល់1000ឆ្នាំអញ្ចឹងដែរបានដល់ពេលវេលាត្រូវស្លាប់ពពួកនៃទេវតាទាំងឡាយដែលជាពុកផ្សេងអំពីមនុស្សនេះក៏ត្រូវស្លាប់ដែរតែមានអាយុច្រើនជាងសត្វនៅអមរគោយានទ្វីបពពៈវិទេហៈទ្វីបនឹងណាឧត្តរក្រៅទ្វីបគឺមានអាយុច្រើនជាងគ្នាទៅតាមភពនីមួយនីមួយទៅតាមឋាននីមួយនីមួយនៅចាតុមហារាជកាយចឹងទៅមានអាយុយ៉ាងតិច500ឆ្នាំទៅចឹងទៅនៅនឹងតាបតឹងយ៉ាងអន់1000ឆ្នាំទៅចឹងទៅនៅយាមាយ៉ាងតូច2000ឆ្នាំទៅចឹងទៅហូហែហើយ1000ឆ្នាំ500ឆ្នាំ2000ឆ្នាំ4000ឆ្នាំ8000ឆ្នាំ1600ឆ្នាំដោយសន្មតជាឆ្នាំទឹកនោះប្រៀបធៀបមកអាយុនៅក្នុងមនុស្សសលោកយើងនឹងច្រើនខុសគ្នាឆ្ងាយដូចនៅតាវតិនដោយសន្មត4000ឆ្នាំទឹកអីចឹងស្មើនឹងដូចជា57កោត60សែនឆ្នាំមនុស្សអីចឹងទៅបានស្លាប់គឺមានអាយុច្រើនជាងមនុស្សនៅឋានកណ្ដាលតែស្លាប់ដូចគ្នាដល់ពេលវេលាត្រូវស្លាប់នឹងស្លាប់ដូចគ្នាក្រោយអំពីស្លាប់នឹងត្រូវទៅកើតទៀតដូចគ្នានឹងអត់មានថាស្លាប់ហើយលែងកើតទៀតអត់ទេដែលស្លាប់លែងទៅកើតទៀតលុះត្រាតែរកទីមិនឲ្យកើតនៅភពនេះគេហៅថាមកអំពីភូធាតជាតិជាតិនឹងជាតិនឹងថាមកអំពីភូធាតអីដែរភូធាតនឹងគឺធ្វើឲ្យកើតទៀតកើតដោយសន្មតគឺបតវីអបោតេជោវាយោមនុស្សប្រុសស្រីទាំងអស់គ្នាពិតប្រាកដមែនតែនទៅឥតអ្វីដតីក្រៅអំពីបតវីអបោតេជោវាយោនឹងទេយើងរកឲ្យផ្សេងអំពីនឹងអត់មានទេ
នៅក្នុងខ្លួនដោយសន្និមត់ហ្នឹងគឺមានអាកាសកន្លែងណាប្រហោងប្រហោងកន្លែងណាច្រឡោះច្រឡោះឬមួយក៏លងវែកឧទាហរណ៍ពីពវៀនតូចទៅពវៀនធំពីប្រមាត់ទៅបេះដូងឲ្យតែមានខំឲ្យតែមានច្រឡោះសូម្បីបន្តិចបន្តួចក៏លោកហៅថាអាកាសដែរទីច្រឡោះហ្នឹងអញ្ចឹងឥតអ្វីដតីក្រៅអំពីបតវីអបោតេជោវាយោធម្មជាតិណារឹងរឹងធម្មជាតិនោះបតវីធម្មជាតិណាលហើយលហើយធម្មជាតិនោះវាយោធម្មជាតិណាក្តៅក្តៅធម្មជាតិនោះតេជោធម្មជាតិណាតឹកតឹកតុនតុនធម្មជាតិនោះអបោអញ្ចឹងខ្លួនមនុស្សដោយសន្មត់គឺបតវីអបោតេជោវាយោមិនមែនតែមនុស្សទេគោក្របីសេះដំរីលាអូតគ្រប់សត្វបុគ្គលបរិសុទ្ធស្ត្រីទាំងអស់នៅក្នុងលោកនេះឥតអ្វីដតីក្រៅអំពីអបោបតវីតេជោវាយោតែចុះស្លាប់ស្លាប់របស់មនុស្សជាអ្វីដែរទៅគឺជាការរំលែកជាការបែងចែកឬមួយក៏ធៀបនឹងលែងអាស្រ័យញាតិញោមធៀបនឹងលែងអាស្រ័យបើអ្នកសិក្សាខាងរូបវិទ្យាអ្នកសិក្សាផ្នែកខាងគីមីវិទ្យាបែបវិទ្យាសាស្ត្រគេហៅថាបែបប្រកបវិជ្ជាបែបប្រកបវិជ្ជាដូចជាអ្នកគណិតវិទ្យាមេតិករបស់គេអីអញ្ចឹងជាដើមគេហៅសិក្សាអំពីវិទ្យាសាស្ត្រពិតស្វែងរកនៅភាពជាក់ស្ដែងស្វែងរកនៅភាពជាក់ស្ដែងអញ្ចឹងមនុស្សប្រុសស្រីដោយសន្មតគឺលែងរស់នឹងគឺធាតលែងអាស្រ័យធាតលែងអាស្រ័យឧទាហរណ៍ថាវាយោធាតអាដាច់ខ្យល់ហ្នឹងអាលែងមានខ្យល់ចេញចូលហ្នឹងដែលយើងហៅថាដាច់ខ្យល់ហ្នឹងបាត់វាយោធាតបាត់ធាតលហើយដល់បាត់ធាតលហើយទៅມັນយូរប្រហែលបាត់ធាតក្រៅទៀតឯងកាលណាវាអត់មានចលនារាងកាយបេះដូងនឹងវាលែងដើរសួតនឹងក៏លែងធ្វើការណាសពសារពាងកាយទាំងមូលដោយសន្និមត់ហ្នឹងវាលែងមានចលនាដែរវាបាត់កម្ដៅវាបាត់កម្ដៅបាត់ទេជោធាតដែរដូចទុកតែ5 6ថ្ងៃ7ថ្ងៃយ៉ាងយូរទឹកគឺអបោធាតហ្នឹងវាចាប់ដើមហូរតាមតិចវាចាប់ដើមហូរតាមមាត់វាចាប់ដើមហូរតាមបាតតូចបាតធំវាចាប់ដើមហូរតាមចំណោះហូរតាមភ្នែកហូរតាមគ្រប់រន្ធរោមប្រមាណជា9លានសរសៃនេះ9កោតសរសៃនេះវាចេញមកតាមនឹងយកស្អីជូតក៏មិនជ្រះដែរដូចទឹកកកជ្រាបតាមកៅទឹកអីយ៉ាងគឺมันអាចស្ងួតបានទេពីព្រោះអបោធាតគឺធាតទឹកគេរត់ទៅរើធាតរបស់គេมันអាចខិតខាំងគេបានទេมันអាចខិតខាំងគេបានដែរតើមានស្អីបង្ហួតឧទាហរណ៍ដូចជាចាក់ថ្នាំណាដែលពាក់ព័ន្ធជាមួយនឹងណានាំឲ្យស៊ីនាំឲ្យស្រូបយកនៅជាតិទឹកហ្នឹងគេហៅថាថ្នាំអកម៉ុលដែលនាំឲ្យសាក់សពហ្នឹងក្រៀមនាំឲ្យទឹកហ្នឹងវាច្រកឬក៏អសុទ្ធហ្នឹងនឹងថ្នាំហ្នឹងគឺវាត្រូវស៊ីនៅទឹកនៅសាច់ណាធ្វើឲ្យទឹកហ្នឹងវាហួតទៅវាអស់ទៅអាហ្នឹងបានអបោធាតុហ្នឹងគ្មានឱកាសចាក់ចេញអំពីរូបរាងកាយបើមិនដូច្នោះទេអបោធាតុហ្នឹងត្រូវតែចាក់ចេញអំពីរូបរាងកាយអបោធាតុហ្នឹងចាក់ចេញអំពីរូបរាងកាយបតវីធាតុហ្នឹងក៏មិននៅស្ងៀមដែរមិននៅស្ងៀមដែរចាប់ផ្ដើមហើមប៉ោងពុះពោបែកធ្លាយរលេះរលួយរបូតដាច់តាមកលៈកលេះឆ្អឹងប្រមាណជាឆ្អឹងធំធំប្រមាណជាជាង300កំណាត់ប្រមាណជា320កំណាត់ដែលលោកអ្នកប្រាជ្ញទាំងឡាយលោកថាបរាប់ឲ្យអស់តែម្ដងទាំងតូចទាំងធំ1500កំណាត់ឆ្អឹងរបស់មនុស្សនឹងដាច់ចេញអំពីគ្នាទាំងអស់
សាពេទេផាដោយសន្នមត់ឆ្អឹងជានីប្រមាណជា32កម្មនឹងណានឹងឃើញប្រហោងរវះរវៀមពីព្រោះអស់សាច់ទៅអស់សរសៃទៅអស់ស្បែកទៅអស់វាវទៅអស់តម្រង់បាសាវៈណាអស់នៅណាធម្មធាតុនៅក្នុងខ្លួនជាបតវីខ្លះខ្លះហ្នឹងទៅសល់ទៅជាអឹងសល់ទៅជាអឹងអត់មានសល់អីទេណាអញ្ចឹងសពបរោះស្រីប្រុសទាំងឡាយបើសិនបើយើងដាក់សំណួរសួរថាស្លាប់ហ្នឹងស្អីទៅស្លាប់ហ្នឹងគឺធាតុលែងអាស្រ័យគ្នាធាតុលែងអាស្រ័យគ្នាបានជាយើងលែងរស់បើសិនបើធាតុហ្នឹងនៅអាស្រ័យគ្នានៅតែអាយុយូរនៅតែមិនទាន់យកទៅកប់មិនទាន់យកទៅដុតណាឲ្យតែធាតុហ្នឹងមិនទាន់បែកពីគ្នាតែធាតុហ្នឹងបែកពីគ្នាគេយកទៅដុតហើយគេយកទៅកប់ហើយគេយកទៅបោះចោលហើយអត់មានទុកជាបន្តទៅទៀតទេពីព្រោះទុកមិនកើតមិនមែនថាមិនចង់ទុកទេមិនមែនថាអត់ស្រឡាញ់ទេមិនមែនថាគ្មានមនុស្សសង្ចេតនាជាមួយទេប៉ុន្តែទុកវាមិនកើតអារឿងខ្លាចជារឿងមួយតូចតាចទេប៉ុន្តែរឿងផ្សេងអំពីរឿងខ្លាចហ្នឹងទៀតគឺវាស្អុយពោតិកាយយ៉ាងនឹងនោះកាយហ្នឹងវាត្រូវបែកបែកទៅវាស្អុយវាហើមពុះពោដូច្នោះហើយបានជាត្រូវយកទៅបោះចោលយកទៅកប់ចោលយកទៅដុតចោលយកទៅទុកដាក់ឲ្យឆ្ងាយអំពីអ្នករស់ហេតុផលគឺអញ្ចឹងទេណាហេតុផលគឺអញ្ចឹងទេតែគ្រាន់តែកំណត់ចំណាំមួយដោយសន្មតថាស្លាប់ទៅនៅកើតទៀតស្លាប់ទៅនៅកើតទៀតតែមិនមែនមានន័យថារូបនឹងទៅកើតទៀតមែនទេជាកម្មបច្ច័យជាឧបនិស្សយបច្ច័យជាវិបាកគឺផលរបស់ចិត្តដែលសត្វបានសាងសន្សំហើយជាកុសលឬជាអកុសលនឹងជាកម្មបច្ច័យធ្វើឲ្យសត្វទៅបដិសន្ធិជាបន្តទៅទៀតបើកុសលញ៉ាំសត្វឲ្យទៅបដិសន្ធិនៅក្នុងមនុស្សក្នុងសួគ៌ដោយអំណាចនៃកម្លាំងពងគឺបុណ្យគឺកុសលបញ្ញានិបរលោកាសមិងបើទឹកថាហោនតិបាណិណាំងតែបើបាបាបកាំងបរលោកាសមិងអបាយភូមិណាំងទៅកើតទៀតដូចគ្នាជាវិបាកដូចគ្នាប៉ុន្តែផ្នែកខាងអកុសលទៅអបាយភូមិគឺនៅរូបប្រែតិរិឆានអសុរកាយសពបរោះស្រីប្រុសអ្នកគ្រប់ជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយអង្គប្រសានពុទ្ធជាម្ចាស់បរមគ្រូលោករកវិធីរកវិធីដើម្បីចាក់ចែងអំពីភពទាំង3គឺកាមភពរូបភពនិងអរូបភពនេះលោករកវិធីដើម្បីឲ្យខ្លួនលោកចាក់ចែងអំពីវដ្តទុកនេះពីព្រោះវដ្តទុកដោយសន្មតគឺការស្លាប់កើតស្លាប់កើតស្លាប់កើតល្អធ្វើល្អធ្វើល្អអស់ត្រឹមកើតក្នុងមនុស្សក្នុងសួគ៌ទេវលោកធ្វើល្អធ្វើល្អអស់ត្រឹមកើតក្នុងមនុស្សក្នុងសួគ៌ទេវលោកចម្រើនឈានបឋមឈានទុតិយឈានចតុតិយឈានបញ្ចមឈានតតិយឈានដោយសន្មតបានត្រឹមបដិសន្ធិនៅក្នុងព្រំមលោកនៅក្នុងព្រំមានរូបព្រំអត់រូបព្រំបរោយតាមមហាព្រំមាបរិតតាភិអបមាណាភិអផសរាបរិតសុភិអបមាណសុភិលៈដោយសន្មតត្រឹមតែកើតក្នុងព្រំអស់អាយុអំពីព្រំចុតិមកដែរអញ្ចឹងលោកថាអ្វីទៅនោះជាវិធីដើម្បីចាក់ចេញអំពីជាតិភពឯងធ្វើឲ្យជាតិនឹងលែងមានញាតិញោមធ្វើឲ្យជាតិនឹងលែងមានព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូលោកថាវិធីគឺរំលត់តណ្ហារំលត់តណ្ហាហើយយើងទាំងអស់គ្នាមានសេចក្តីត្រូវការជាប្រកដីត្រូវការនេះត្រូវការនោះចង់បាននេះចង់បាននោះដូច្នោះហើយបានជាសេចក្តីនៃពធទេសនាលើកយកមកនិយាយលើកយកមកសំដែងពីដំបូងហ្នឹងថាអ្នកមានសេចក្តីត្រូវការមិនចេះចប់មិនចេះហើយគឺជាអ្នកក្រឬអ្នកឈប់ត្រូវការនេះអ្នកចេះលើកចេះល្មមហៅថាជាអ្នកមានប៉ះសិនបើយើងគិតសាមញ្ញសាមញ្ញទេមិនដឹងដូចជាស្អីទេណាអត់ត្រូវការមានណាត្រូវការឬមួយក៏ចង់បានរហូតគឺជាអ្នកក្រ
ភាសាផងលោកសំដែងនៅពេលដែលយើងត្រូវការជារៀងរហូតគឺយើងខ្វះខាតរហូតដែលថាខ្វះខាតទាំងហើយបានហៅថាជាអ្នកក្រនោះឧទាហរណ៍យើងចង់បានលុយតិចទៀតដើម្បីធ្វើផ្ទះចង់បានលុយតិចទៀតដើម្បីធ្វើរោងចក្រមួយចង់បានលុយតិចទៀតដើម្បីទៅធ្វើវិនិយោគទុននៅប្រទេសនេះនៅប្រទេសនោះបានធ្វើនៅប្រទេសនេះប្រទេសនោះហើយចង់បានទុនបន្ថែមទៀតទៅវិនិយោគខ្នាតពិភពលោកធ្វើនៅខ្នាតពិភពលោកបើចង់ឲ្យដាច់គេទៀតបានដាច់គេហើយចង់ឲ្យបន្តបន្តទៀតដូច្នោះហើយបានជាភាសាក្នុងពុទ្ធសាសនាលោកថាអ្នកនៅតែចង់បានគឺជាអ្នកក្ររីអ្នកឈប់ចង់បានគឺជាអ្នកមានឬអ្នកចេះល្មមឈ្មោះថាជាអ្នកមានមធ្យមដូច្នោះនៅក្នុងពុទ្ធសាសនាមែនតែនទៅវាស់ស្ទួងដោយគុណធម៌វាស់ស្ទួងដោយសេចក្តីល្អវាស់ស្ទួងដោយសេចក្តីល្អហើយលោកប្រាប់ដោយពិតប្រាកដទៀតថារឿងមានរឿងក្រជារឿងមួយសំខាន់ហើយមិនមែនមិនសំខាន់ទេអត្តភាពជាមនុស្សក៏ប៉ុន្តែរឿងសំខាន់ជាងរឿងមានរឿងក្រហ្នឹងទៅទៀតគឺមានគុណធម៌ពីព្រោះក្រោយអំពីស្លាប់អ្នកមិនមានសិទ្ធចង់បានទេឧទាហរណ៍ថាអ្នកជាអ្នកមានអ្នកជាសេដ្ឋីអ្នកជាកហបតីអ្នកជាកុងសីអ្នកជាបរិជារៀបនឹងស្លាប់អ្នកថាខ្ញុំចង់បានកើតនៅស្រុកហ្នឹងដដែលយើងមានសិទ្ធឯណាគាត់មានសិទ្ធគាត់មានសិទ្ធចង់ពីព្រោះជាច្បាប់របស់កម្មជាច្បាប់របស់កម្មនៅពេលដែលយើងស្លាប់គឺយើងអស់អំណាចសូម្បីតែខ្លួនយើងដោយសន្មតដែលយើងថាអត្តៈនេះយើងថាខ្លួនយើងឯសពបរិសស្រីប្រុសបើសិនបើវាជាខ្លួនយើងដោយពិតប្រកបញាតិញោមស្រីប្រុសខ្វាត់កុំឲ្យវាចាស់ខ្វាត់កុំឲ្យវាឈឺខ្វាត់កុំឲ្យវាស្លាប់វាស្ដាប់យើងបាត់ទេវាស្ដាប់យើងបាត់ទេវាមិនស្ដាប់ដោយសារវាមិនមែនស្ថិតនៅក្រោមការបង្គាប់បញ្ជាវាមិនមែនជាកូនចៅរបស់យើងវាមិនមែនជាកូនចៅវាមិនមែនជាអ្នកត្រូវស្ដាប់បង្គាប់យើងវាមានម្ចាស់របស់វាផ្សេងគឺម៉ាច់ជោគគឺសេចក្តីស្លាប់ដូច្នោះហើយបានជាវាមិនព្រមស្ដាប់យើងនោះហើយយើងយកលុយកាក់មាសប្រាក់សម្បត្តិទ្រព្យយករឹតអំណាចអីយកមកគៀបសង្កត់វាឬមួយក៏យកភាពដំអូនដំអែទៅអង្វរកវាចេះស្ដាប់ដែរអត់ចេះស្ដាប់ទេអត់ចេះស្ដាប់ទេសេចក្តីស្លាប់នោះតែដល់ពេលត្រូវស្លាប់ហ្នឹងគឺស្លាប់ហើយដល់ពេលត្រូវស្លាប់នឹងគឺស្លាប់ហើយយ៉ាងនេះឯងសាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសទាំងឡាយបានជាព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូលោកថាសូមអ្នកទាំងឡាយចេះល្មមចេះគ្រប់ហើយអ្នកទាំងឡាយព្យាយាមត្រិះរិះពិចារណាថាចង់បានវាមានប្រភពដើមចមរបស់វាណោះវាមានឫសគល់របស់វាពិតប្រាកដមនុស្សប្រុសស្រីគ្រប់គ្រប់គ្នាមានមេអាក្រក់នៅជាប់ខ្លួនអ្នកមានអ្នកក្រស្ដេចមន្ត្រីរាជបជាធម្មតាមានមេអក្រក់របស់វាគឺលោភៈមនុស្សណាស់ចង់បានតែមនុស្សស្រុកខ្មែរចង់បានដែរមែនទេមែនតែមនុស្សស្រុកខ្មែរមនុស្សស្រុកណាក៏ដោយមនុស្សស្រុកណាក៏ចង់បានដែរដោយសារមនុស្សគ្រប់គ្រប់គ្នាគ្រប់សញ្ជាតិហ្នឹងគឺមានលោភៈនៅក្នុងខ្លួនហ្នឹងបានវាចង់បានគ្រប់គ្រប់ទៅគ្នាចង់បានហ្នឹងវាមានបច្ច័យរបស់វាមានមេកាយរបស់វាជួយគ្រប់គ្រងវាមានបកពួករបស់វាជួយគ្រប់គ្រងគឺមោហៈវាចេះតែជាជំនួយអញ្ចឹងវាចេះតែធ្វើឲ្យលោភៈនឹងមានអានវាចេះតែធ្វើឲ្យលោភៈនឹងមានអានប៉ុន្តែធៀបពិតជាក់ស្ដែងទៅមេនោះក៏គ្មានបង្អែកដែរអត់មានបង្អែកទេពីព្រោះអីនៅពេលដែលមកជ្រោមជ្រែងគេអញ្ចឹងគេមានបញ្ហាវារត់ចោលគេអមោហៈនោះមោហៈនឹងមិនមែនជាអ្នកជួយការពារនឹងស្វិតស្វាញងាប់ងាប់ទាំងអស់គ្នារស់រស់ទាំងអស់គ្នាមិនមែនទេមោហៈនឹងវាមកជួយជ្រោមជ្រែងគេមកក្អល់ក្អាល់ធ្វើឲ្យលោកភៈនឹងមានកម្លាំង
ប៉ុន្តែពេលលោភៈហ្នឹងវាមិនបានអ្វីតាមចង់របស់វាវារត់ចោលរត់ចោលគេប្រុចទុកលោភៈចោលម្នាក់ឯងឲ្យលោកព្រះឲ្យលោកភៈហ្នឹងរកទិសតំបន់មិនចេញទៅទៅនៅរូបទៅទៅប្រែទៅទៅតិរិឆានទៅទៅអសូរកាយទៅហ្នឹងយ៉ាងទោសៈហ្នឹងក៏យ៉ាងដែរខឹងសម្បាគុំគួនឬមួយក៏បទុះសរាយជាមួយអ្នកដទៃក៏មានមោហៈហ្នឹងជាបច្ច័យជាមេកោយឬមួយក៏ជាណាបពុរបស់របស់ទោសៈហ្នឹងដែរប៉ុន្តែដល់ទៅពេលឧទាហរណ៍ថាវាយតបផ្ទះធ្វើនៅសេចក្តីអក្រក់មានការប្រមាថការទៀនអីគេជាដើមលក្ខនឹងលក្ខអីទៅដល់ពេលវាចាញ់គេដល់ពេលគេចាប់ដាក់ពន្ធនាគារដល់ពេលគេកាត់ទោសអីធ្ងន់ធ្ងរជាមួយជាពីរទៅមោហៈដែលជាបពុនោះអត់ទទួលខុសត្រូវសោះមានន័យថាអត់ស្មោះជាមួយសោះនៅវាអញ្ចឹងណាវាអញ្ចឹងអញ្ចឹងគ្រាន់តែចម្រើនពរញាតញោមតាមភាសាធម៌នៅក្នុងពុទ្ធសាសនាថារឿងចង់បានហ្នឹងវាមានរឿងរបស់វាគឺយើងទាំងអស់គ្នាហ្នឹងមានលោភៈនៅក្នុងខ្លួនអារឿងដែលខឹងហ្នឹងវាមានប្រភពរបស់វាមានប្រភពខឹងរបស់វាដូចប្រៀបឧបមាមិនញថាទឹកវាមានមេទឹករបស់វាគឺសមុទ្រដូចខឹងហ្នឹងវាមានមេរបស់វាគឺទោសៈវានៅក្នុងខ្លួនហ្នឹងសពបរោះហើយអាវង្វេងមិនដឹងទិសតំបន់មានទិដ្ឋិមនៈជាបច្ច័យដែលនាំឲ្យសត្វហ្នឹងចេះតែណាចង់ឈ្នះចង់ចាញ់ចង់ចេះចង់ចុះយ៉ាងនេះយ៉ាងនោះហ្នឹងដោយសារវាមានបច្ច័យវាមានមេកាយរបស់វាដែរគឺមោហៈសេចក្តីវង្វេងណាអវិជ្ជាណាជាមេជាកាយជាបព្វពួករបស់វានឹងដែរបានវាធ្វើនៅសកម្មភាពនឹងកើតតែប្រសិនបើអ្នកទាំងឡាយសម្រេចចិត្តពិចារណាវាមិនថាលោកមិនថាប្រសក់ទេអានឹងភាសានិយាយទេណាមិនមែនតែលោកនិយាយអញ្ចឹងលោកអស់លោភៈលោកនិយាយអញ្ចឹងលោកអស់ទោសៈលោកនិយាយអញ្ចឹងលោកអស់មោហៈឬមួយក៏ថាអ្នកស្ដាប់នៅធម៌របស់ព្រះពុទ្ធនឹងអស់លោភៈហើយអស់ទោសៈហើយអស់មោហៈហើយមិនមែនទេនិយាយដើម្បីបានជាការពិចារណានិយាយដើម្បីបានដឹងអ្នកដែលមានឧបនិស្ស័យមិនថាលោកមិនថាប្រសក់ទេមិនថាអ្នកនិយាយមិនថាអ្នកស្ដាប់ទេអ្នកនិយាយជួនកាលនិយាយឲ្យគេស្ដាប់มันបានប្រព្រឹត្តប្រតិបត្តិឬមួយក៏มันបានធ្វើខ្លួនឯងហ្នឹងឲ្យបានមាំទាំក៏មានដែរនឹងជាការនិយាយគ្រូដែលបង្រៀនវិធីធ្វើឲ្យគេមានมันប្រកបតគ្រូនឹងជាអ្នកមានទេណាជួនកាលរោងម៉ូតូជិះក៏มันតាំងបានផងក៏មានដែរតែបង្រៀនវិធីមានហ្នឹងដល់គេតែធ្វើមិនខ្លួនឯងហ្នឹងมันអាចធ្វើមិនដើម្បីឲ្យមានតែវិធីមានគឺអញ្ចឹងតែដើម្បីធ្វើឲ្យមានខ្លួនឯងហ្នឹងរោយ៉ាងនេះយ៉ាងនោះអីដើម្បីឲ្យមានហ្នឹងឬមួយក៏រោឲ្យមានហ្នឹងគឺរោមិនបាននៅក្នុងពុទ្ធសាសនាលោកសំដែងអំពីនិស្ស័យនៅក្នុងពុទ្ធសាសនាលោកសំដែងអំពីបុណ្យកុសលបុណ្យកុសលវាជាការជាកម្មបច្ច័យដែរអត់បានធ្វើបុណ្យពីអតីតផងធ្វើមិននឹងមានទៅកើតអត់បានធ្វើនៅចៃវរៈបច្ច័យផងធ្វើមិនឲ្យរូបល្អទៅកើតប៉ុនប្រាប់គេថានេះហេតុដែលនាំឲ្យមានរូបល្អនោះគឺធ្វើបុណ្យថ្នាក់ចៃវរៈទៀនណាហេតុដែលនាំឲ្យមានអាហារបរិភោគនឹងគ្រប់គ្រាន់ធ្វើបុណ្យថ្នាក់បិណ្ឌបាតទៀនហេតុដែលនាំឲ្យមានផ្ទះសម្បែងរស់នៅធំដុំនឹងគឺធ្វើបុណ្យថ្នាក់សេនាសនៈទៀនហេតុដែលនាំឲ្យមានអាយុវែងមិនមានរោគនោះគឺធ្វើបុណ្យថ្នាក់កលៀនភេសជ្ជៈទៀនប៉ុន្តែមិនមែនមានន័យថាអ្នកនិយាយនឹងរូបល្អមិនមែនទេជួនកាលរូបខ្មៅប៉ុន្តែខ្លួននឹងដឹងវិធីថាក្នុងពុទ្ធសាសនានឹងថាធ្វើបុណ្យថ្នាក់ចៃវរៈទៀននឹងបានរូបល្អធ្វើទៀនថ្នាក់បិណ្ឌបាតទៀននឹងមានអាហារហូបចុកគ្រប់គ្រាន់ធ្វើបុណ្យថ្នាក់សេនាសនៈទៀននឹងមានវិមានរស់នៅមានផ្ទះសម្បែងរស់នៅជាបច្ច័យនឹងណាធ្វើបុណ្យកុសលថ្នាក់សេគិលានភេសជ្ជៈទៀននឹង
ជាហេតុនាំឲ្យខ្លួនមានសេចក្តីសុខមិនមានរោគមានអាយុវែងដឹងអញ្ចឹងតែបើមិនចាប់ផ្ដើមធ្វើអ្នកនិយាយណានិយាយឲ្យគេស្ដាប់និយាយណាថាជាគ្រូបាអាចារ្យជាមេកោយរបស់គេនិយាយប្រាប់គេអញ្ចឹងហើយតែខ្លួនឯងមិនធ្វើនៅតែក្រដដែលនៅតែខ្មៅដដែលនៅតែអត់មានអីស៊ីដដែលនៅតែអាយុផ្ទៃដដែលអ្នកស្ដាប់ក៏អញ្ចឹងដែរមិនមែនមានន័យថាឲ្យតែអ្នកស្ដាប់ហើយដឹងតែមនុស្សនឹងមានរូបល្អដឹងថាមានអាហារហូបចុកសបូរសុវាយដឹងតែមានផ្ទះសំបែងនៅនឹងភូមិដុំប្រកបជាមានអាយុវែងមានសេចក្តីសុខច្រើនមិនទេលុះត្រាតែប្រព្រឹត្តប្រតិបត្តិលុះត្រាតែអនុវត្តលុះត្រាតែតែធ្វើនឹងបានទទួលបានផលអញ្ចឹងនិយាយបន្តទៅទៀតថាព្រះសម្មាសម្ពុទ្ធលោកមើលប្រភពមើលដើមចមតោអានេះវាមានមេកៅវាមានឫសពលរបស់វាគឺតណ្ហាតណ្ហាជាបច្ច័យធ្វើឲ្យសត្វមានសេចក្តីត្រូវការមិនចេះចប់មិនចេះហើយអញ្ចឹងតណ្ហាបញ្ចប់នៅត្រឹមណាសេចក្តីសុខនឹងមានត្រឹមនោះអញ្ចឹងធ្វើម៉េចអ្ហ៎ដើម្បីទប់ដើម្បីស្កាត់មុនដបងគ្រាន់តែចងគ្រាន់តែធ្វើរបងគ្រាន់តែរោគអ្នកដើម្បីសង្កត់នៅតណ្ហានឹងទេដល់យូរយូរទៅព្យាយាមចាក់ចេញអំពីតណ្ហានឹងតែម្ដងជាយាមចាក់ចេញតែម្ដងបើគ្រាន់តែថាធ្វើរបងរាំងគ្រាន់តែរកទៅជួយការពារអីគេមួយជាពីរគួងតែថ្ងៃណាមួយគាត់នឹងរបូតមកគឺតណ្ហានឹងរបូតមកយើងនិយាយជាបញ្ញត្តិតណ្ហានឹងរបូតមកតណ្ហានឹងបែកមកគួងតែនឹងជួបគួងតែនឹងគ្រោះថ្នាក់ដដែលដូច្នោះព្យាយាមចាក់ចេញអំពីតណ្ហានឹងបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងដោយមើលឃើញទោសរបស់រូបមើលឃើញរបស់ពិតរាល់ថ្ងៃហ្នឹងយើងទាំងអស់គ្នាហ្នឹងមើលឃើញរបស់ខ្លែងខ្លាយញាតិញោមយើងទទួលយករបស់ខ្លែងខ្លាយទទួលយករបស់ខ្លែងខ្លាយដោយសំណមត់ហ្នឹងយ៉ាងម៉េចរាល់ថ្ងៃយើងថាភ្នែកយើងតិចយើងចមុះយើងមាត់យើងដាតយើងកាយយើងចិត្តយើងរាល់ថ្ងៃហ្នឹងយើងទាំងអស់ហ្នឹងឯងប្តីយើងប្រពន្ធយើងទ្រព្យសម្បត្តិយើងលុយកាក់មាសប្រាក់របស់នេះនោះយើងនៅទាំងអស់ហ្នឹងឯងគ្មានណាមួយថាបោះគេទេណាគ្មានណាមួយថាបោះគេទេបើភ្នែកនឹងវាត្រូវខ្វាក់យើងឧទាហរណ៍ថាអញ្ចឹងភ្នែកនឹងវាត្រូវខ្វាក់ញាតិញោមធ្វើម៉េចកុំឲ្យវាខ្វាក់អត់ទេអត់មានធ្វើម៉េចកើតទេស្រាប់តែមានអាណាបាញ់មកគ្រាប់ជាពីមកចំភ្នែកនឹងទៅខ្វាក់ខ្វាក់ហើយញាតិញោមអត់អាចខ្វាត់វាបានទេមិនតិចដឹងថាកុំឲ្យវាថ្លង់តែវាត្រូវថ្លង់នឹងវាថ្លង់នឹងកាសាត់ចូលដូចយ៉ាងកើតទៅទឹកចូលដូចយ៉ាងកើតទៅវាបែកមកទៅងំណាវាត្រូវថ្លង់នឹងវាថ្លង់ណាចំមុខនឹងអញ្ចឹងដែរមាត់នឹងអណ្ដាតនឹងក៏អញ្ចឹងដែរខ្លួនប្រាណនឹងអញ្ចឹងដែរតែវាត្រូវឡានកិនណាទៅថាវាត្រូវនឹងអីណាជួងកាលទៅដូចសម័យរដ្ឋកម្ពុជាអញ្ចឹងទៅជួងកាលទៅកំពងភ្លៀងទៅគេបាញ់ភូផាំងឯនេះឯនោះទៅក្របកំភ្លើងនឹងហោះមកចំភុចទៅងាប់បាត់ទៅយកទៅវាត្រូវស្លាប់ហើយដល់ពេលវេលាត្រូវស្លាប់ហើយទេគឺកម្លាំងកម្មនឹងមានអានុភាពណាកម្លាំងកម្មនឹងមានអានុភាពណាអញ្ចឹងយើងទាំងអស់គ្នានេះគឺទាំងកុហកទាំងបព្វជិតនេះរាល់ថ្ងៃយល់របស់ខ្លែងខ្លាយថាជារបស់ពិតលោកអ្នកប្រាជ្ញលោកថាដល់ទៅប៉ុណ្ណេះលោកថាយើងទាំងអស់គ្នាចិញ្ចឹមអាសេរពឹសលោកថាអញ្ចឹងចិញ្ចឹមអាសេរពឹសពីព្រោះម៉េចបានជាថាចិញ្ចឹមអាសេរពឹសគឺបញ្ញខណ្ឌនឹងសម្លាប់សត្វយើងមិនចិញ្ចឹមអាសេរពឹសញាតិញោមមើលលោកប្រៀបឧបមាថាដូចយើងចិញ្ចឹមពស់វែកអញ្ចឹងយើងហ្នឹងយើងប្រៀបជារូបជាបុគ្គលយើងចិញ្ចឹមអាសេរពឹសថ្ងៃណាមួយយើងលូកទៅចំពស់វែកជំនៀមវែកដបូកអីចឹងទៅលោកទៅចាក់ប៉ប់មកងាប់ណាចាក់ប៉ប់ទៅងាប់ហើយយើងចិញ្ចឹមបញ្ញខណ្ឌហ្នឹងដូចគ្នាហ្នឹងរូបសំលេងក្លិនរសផោតតពៈធម្មរំរូបសំលេងក្លិនរសណាសម្ផស្សផោតតពៈធម្មរំហ្នឹង
ឬផ្នែកតិចចំណុះអណ្ដាតកាយចិត្តដោយសន្តិមត្តនោះគឺចិញ្ចឹមចិញ្ចឹមអសេរពឹសដែរមិនបានចិញ្ចឹមអសេរពឹសដែរពីព្រោះវាមិនមែនថែធួនយើងឯណាវាចេះតែចាស់ម្ដងបន្តិចម្ដងបន្តិចទៅវាចេះតែជារៀម្ដងបន្តិចម្ដងបន្តិចទៅទីបំផុតវាស្លាប់ទៅមានចិញ្ចឹមវានឹងវាឲ្យផលមកដល់យើងវិញថាឲ្យយើងនឹងរស់រហូតយើងនៅល្អរហូតយើងអមតៈអត់ស្លាប់ឯណាអត់ហ្នឹងចឹងបានលោកព្រាបឧបមាថាចិញ្ចឹមបញ្ចខន្ធនេះយ៉ាងបច្ឆាំងនលបតិតាមពេទុខខាងសង្កតិនបញ្ចុបបាទីនខន្ធាទុខខាននោះគឺចិញ្ចឹមអសេរពឹសសពបរោះចិញ្ចឹមអសេរពឹសមិនមែនល្អណាស់ណានោះទេតែយើងនឹងយល់ត្រឹមតែបញ្ញាថាស្អីស្អីគ្រប់បែបយ៉ាងទាំងអស់ហ្នឹងជារបស់យើងម៉ែយើងឪយើងបងប្អូនកូនប្រពន្ធប្តីស្រីរបស់យើងយ៉ាងនេះហើយបានជាម្ដាយស្លាប់យើងយំអពុកស្លាប់យើងយំប្រពន្ធស្លាប់យើងយំប្តីស្លាប់យើងយំកូនស្លាប់យើងយំពីព្រោះអីប្រកាន់មកតកូនយើងប្រពន្ធយើងប្តីយើងម៉ែយើងឪយើងតែធាតុពិតជាក់ស្ដែងថាម៉េចប្រាប់សេចក្តីនៃកណ្ដាលពធទេសនាបតវិអបោតេជោវាយោតែវាត្រូវបែកធ្លាយតែវាត្រូវបែងចែកចេញអំពីគ្នានឹងគឺវាបែងចែកទៅពេលណាដែលវាត្រូវបែងចែកគឺវាបែងចែកមិនត្រូវនៅជាមួយយើងរហូតម្ដាយក៏ដោយឪពុកក៏ដោយអីក៏ដោយត្រង់តែជាបញ្ញត្តិអ្នកបង្កើតនៅបរោះណាអ្នកបង្កើតនៅស្ត្រីណាអ្នកដែលបង្កើតនោះសន្តមត្ថថាជាម៉ែជាឪដោយសន្តមត្ថគឺសត្វនៅក្នុងជាលាពុជាសត្វត្រឹមតែប៉ុណ្្នឹងឯងពីព្រោះម៉េចគាត់បានបង្កើតយើងបញ្ញត្តិថាជាឪពុកជាម្ដាយត្រឹមតែប៉ុណ្្នឹងតែរឿងពិតជាក់ស្ដែងបរោះក៏ដោយស្ត្រីក៏ដោយខ្លាក៏ដោយដំរីក៏ដោយសេះដំរីលាអូតគឺបតវីអបោតេជោវាយោត្រឹមតែប៉ុណ្្នឹងឯងឥតដតីផ្សេងអំពីនឹងទេញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងឡាយឥឡូវនិយាយមិនចេះតែចោះថាយើងជាអ្វីយើងគិតទៅតាមលក្ខណៈរបស់យើងឥឡូវយើងសន្មតថាយើងជាមនុស្សយើងជាមនុស្សយើងគិតលក្ខណៈរបស់មនុស្សថាមនុស្សដឹងអាក្រក់ដឹងល្អដឹងបុណ្យដឹងបាបដឹងគុណដឹងទោសមាតាបិតាគ្រូឧបជាយាយចាឬអ្នកមានគុណរបស់យើងលះលោកនេះទៅកាន់បរលោកខាងមុខយើងត្រូវធ្វើសេចក្តីល្អឲ្យគាត់ពីព្រោះគាត់បានចិញ្ចឹមយើងគាត់បានបង្កើតយើងគាត់បានចិញ្ចឹមយើងគាត់បានលះបង់នៅសេចក្តីសុខរបស់គាត់នឹងដើម្បីយើងដូច្នោះហើយក្នុងឋានៈយើងជាអ្នកកើតអំពីគាត់គឺគាត់ជាអ្នកមានគុណយើងគាត់ជាអ្នកផ្ដល់កំណើតឲ្យយើងគាត់បាត់បង់ជីវិតទៅក្រែងលោកគាត់ទៅកើតនៅទីណាកន្លែងណាមិនល្អមិនសុខអីចឹងយើងក៏ធ្វើការតបគុណគាត់កាលពីគាត់នៅរស់តបគុណគាត់តាមរយៈអីតបគុណគាត់តាមរយៈចិញ្ចឹមគាត់តបគុណគាត់តាមរយៈគុជបច្ចុប្បន្នគាត់បំរើគាត់ហ្នឹងតបគុណគាត់តាមរយៈគោរពគាត់តបគុណគាត់តាមរយៈស្ដាប់ឱវាទរបស់គាត់ដល់ពេលគាត់ស្លាប់ទៅដល់ពេលគាត់បាត់បង់ជីវិតទៅយើងធ្វើម៉េចយើងបំពេញកិច្ចរបស់យើងមួយទៀតគឺពកិណានុបទានណាធ្វើនៅសេចក្តីល្អឧទ្ទិសផលជូនដល់គាត់អញ្ចឹងបានមានបុណ្យតេកិណានុបទានក្នុងឱកាសនេះឯងញាតិញោមស្រីប្រុសក្បត់ដោយតកម្មវិធីនេះជាកម្មវិធីប្រពៃណីទំនៀមទម្លាប់ដោយពិតក៏ប៉ុន្តែមានផលប្រសិនបើកូនចៅស្រីប្រុសនឹងធ្វើដោយល្អផលនៃតេកិណានុបទាននេះរោគម៉ែងសម្រាប់ដល់បុព្វការីជួនញាតិការសាច់សាលរហិតរបស់ខ្លួនជាក់ជាសំខាន់ឡើយដែលលោកអ្នកប្រាជ្ញលោកប្រាប់ថាម៉េចតេកិណានុបទានដែលមានផលដល់បុគ្គលអ្នកលះលោកនេះទៅកាន់ប្រាក់លោកប្រមុខដោយសន្មត់គឺតេកិណានុបទានប្រកបដោយអង្គ3តេកិណានុបទានប្រកបដោយអង្គ3ហ្នឹងលោកថាធ្វើបុណ្យឧទ្ទិសផលដល់លោកអ្នកដែលមានគុណធ្វើបុណ្យតាមរយៈអ្នកមានសិលតាមរយៈអ្នកមានសិលមានភិក្ខុសាមណេរមានលោកយាយលោកតាជាឧបាសកឧបាសិការក្សាសិល5រក្សាសិល8ហ្នឹង
ញាតិញោមស្រីប្រុសធ្វើចំពោះព្រះសង្ឃធ្វើចំពោះព្រះសក់ហ្នឹងហើយឧទ្ទិសផលជូនដល់មាតាបិតាឬមួយក៏កូនប្រុសស្រីឬស្វាមីភរិយាឬអ្នកដែលបានលះលោកនេះទៅកាន់ប្រាក់លោកប្រមុខប្រសិនបើកម្មបច្ច័យដែលយើងបានសាងសន្សំគឺកុសលកម្មនេះមានឱកាសមានអំណាចមានកម្លាំងជួយជ្រោមជ្រែងវិបាកកបរិសន្ធិឬជួយអោបស្ទោបនៅវិបាកកបរិសន្ធិរបស់សត្វគឺបុគ្គលអ្នកលះលោកនេះទៅកាន់ប្រាក់លោកប្រមុខបានយើងឧទ្ទិសផលយើងរលឹកដល់គាត់បុណ្យនេះនឹងបានជាផលដល់គាត់ជាក់ជាពំខានឡើយលោកហៅតាញាតិកាណังឧទ្ទិសេនៈមានអ្នកធ្វើបុណ្យមានអ្នកឧទ្ទិសផលជូនទៅឲ្យពេតណังអត្តណោអនមោទនេអ្នកបុគ្គលអ្នកលះលោកនេះទៅកាន់ប្រាក់លោកប្រមុខគាត់ត្រេកអរជាមួយនឹងកុសលកម្មដែលកូនដែលប្តីស្រីដែលអ្នកនៅរស់នេះធ្វើបុណ្យទៅឲ្យមានសេចក្តីប្រៀបឧបមាលោកប្រៀបឧបមាថាអញ្ចឹងថាអ្នកដែលស្លាប់ទៅនោះមកទទួលបុណ្យហ្នឹងដូចម៉េចនឹងកើតលោកអ្នកប្រាជ្ញលោកធ្វើជាសេចក្តីប្រៀបឧបមាលោកថានៅក្នុងគ្រួសារក្នុងគ្រួសារមួយមានគ្នា5នាក់ម្នាក់ហ្នឹងចេញអំពីផ្ទះចេញទៅបាត់ទៅចេញទៅបាត់ទៅមិនដឹងទៅណាទេអ្នក4នាក់ទៀតនៅសល់ហ្នឹងដើររើពីភូមិមួយទៅភូមិមួយពីទិសមួយទៅទិសមួយខ្លះទៅលិចខ្លះទៅកើតខ្លះទៅជើងខ្លះទៅត្បូងអ្នកដែលនៅក្នុងផ្ទះទាំង4នាក់ដែលដើររើហ្នឹងមិនដឹងថាអ្នកចេញអំពីផ្ទះហ្នឹងទៅឯណាអត់ដឹងទេប៉ុន្តែលោកដាក់ជាសំណួរចម្លើយថាលោកដាក់ថាអ្នកដែលចេញអំពីផ្ទះគឺម្នាក់នោះម្នាក់ដែលចេញអំពីផ្ទះនោះដឹងតែផ្ទះរបស់ខ្លួននៅតាណាដែរទេភូមិឃុំរបស់ខ្លួននៅតាណាដែរទេចម្លើយឆ្លើយថាដឹងពីព្រោះគាត់ចេញអំពីផ្ទះហ្នឹងទៅតែអ្នកដើររើមិនប្រកាសថាដឹងថាអ្នកដែលចេញអំពីផ្ទះហ្នឹងទៅឯណាទេតែអ្នកដែលចេញអំពីផ្ទះមុននោះទៅពួនតណេះពួនតណោះនោះដឹងតែផ្ទះរបស់ខ្លួននៅតាណាភូមិឃុំរបស់ខ្លួននឹងនៅតាណាលោកប្រៀបធៀបបុណ្យដោយន័យនេះប្រៀបធៀបអ្នកទទួលបុណ្យដោយន័យនេះកាលបើម្ចាស់ផ្ទះកាលបើម្ចាស់គេហឋាននឹងបានធ្វើបុណ្យហើយអំពាវអន្តើងឬមួយក៏នឹករោគបកលអ្នកលះលោកនេះទៅកាន់ប្រាក់លោកប្រមុខថាលោកជាម្ដាយឬលោកជាឪពុកឬអ្នកជាកូនអ្នកជាប្អូនឬអ្នកដែលបានលះលោកនេះទៅកាន់ប្រាក់លោកប្រមុខឈ្មោះអីឥឡូវនៅទីណាកន្លែងណាឲ្យតែអ្នកនោះឯងបានដឹងបានលើសូមទទួលចំណែកបុណ្យអំពីខ្ញុំផងអញ្ចឹងនៅពេលដែលគាត់បានដឹងបានលើហើយគឺគាត់រីករាយអនុមោទនាជាមួយនឹងទានកុសលនេះហើយអញ្ចឹងទានកុសលដែលយើងបានធ្វើនេះបានផលដល់គាត់ដោយគាត់ត្រេកអរតាមគាត់ត្រេកអរតាមគាត់ព្រមទទួលផលនៃតក្កិណានុពទាននេះនឹងបានជាផលដល់គាត់ជាក់ជាពំខានឡើយហើយចំពោះយើងអ្នកធ្វើលោកអ្នកប្រាជ្ញទាំងឡាយលោកសំដែងតែយេអ្នកធ្វើនឹងមិនអត់ផលទេប៉ុន្តែធ្វើនឹងធ្វើមែនតើណាដែលថាធ្វើមែនតើបន់លោកថាបន់នៅតាណាបន់នឹងមិនមែននៅនឹងរោគនឹងទេបន់នឹងមិនមែននៅជាមួយនឹងលោកយាយលោកតាទេបន់មិនមែននៅលោកអ្នកជាមួយលោកអ្នកសំដែងធម៌បន់មិនមែននៅលើអ្នកណាទេលោកតែចេតនាហាំងភិកវេបញ្ញវទាមីបន់នៅចិត្តញាតិញោមបន់នៅចិត្តបើសិនបើចិត្តរបស់យើងនឹងល្អចិត្តនឹងបន់បើសិនបើពាក្យសម្ដីរបស់យើងនឹងល្អយើងនឹងមានពាក្យសម្ដីជាបន់បើសិនបើកាយវិការរបស់យើងនឹងល្អកាយវិការនឹងបន់លោកថាមានកាយល្អមានវាចាល្អមានចិត្តល្អនឹងហើយជាបន់ចេតនាហង្សភិកវេបញ្ញវទាមិអញ្ចឹងបន់នៅចិត្តទេមិនមែននៅទៅនេះមិនមែននៅទៅនោះទេដែលថាកាយល្អវាចាល្អចិត្តល្អគឺកាយមិនបៀតបៀនអ្នកដតីសម្ដីនឹងមិនបៀតបៀនអ្នកដតីចិត្តនឹងមិនបៀតបៀនអ្នកដតីមិនមានឈ្នានេះកើតឡើង
មិនមានព្យាបាទកើតឡើងមិនមានការប្រមាថការទៀនឬមួយក៏មើលបំណាំរបស់អ្នកដទៃកើតឡើងមានតែមេត្តាចិត្តមានតែករុណាចិត្តមានតែមុទិតាចិត្តមានតែសទ្ធារសន្តោសៈចិត្តមានតែសេចក្តីអាណិតអាសូរចំពោះអ្នកផងទាំងពួងមានតែការស្រឡាញ់ចំពោះអ្នកផងទាំងពួងមានតែការចង់បំពេញសេចក្តីល្អនឹងជាបុណ្យនឹងជាបុណ្យលោកអ្នកប្រាជ្ញទាំងឡាយថានឹងគឺជាបុណ្យដូច្នោះបើបុណ្យមានក្នុងចិត្តសន្តានរបស់សពបរោះហើយបុណ្យនឹងជាបច្ច័យនាំឲ្យសត្វបាននៅសេចក្តីសុខសុខោបញ្ញស័កអុជាយោអ្នកធ្វើល្អអ្នកធ្វើបុណ្យអ្នកដឹងគុណអ្នកនោះឯងនឹងបាននៅសេចក្តីសុខជាក់ជាពំខានឡើយសូមអនុមោទនីដូចអាចារ្យមើលម៉ោងច្រើនមើលទៅចាស់ហើយពីគុណនឹងបែកគ្នាយូរទីស្នាយទៅយូរមែនខ្ញុំអាចារ្យនឹងជួយជាប់មករងទៀតហ្នឹងចាំបានមើលម៉ោងមើលម៉ោងម្ចាស់ដើមទានប្រធានដើមបុណ្យគឺលោកស្រុនសុផាតញោមណាញោមស្រុនសុផាតអស់យើងប្រុសមែនទៅអ្នកស្រីមាសស៊ីអ៊ុនញោមស្រីមាសស៊ីអ៊ុនព្រមទាំងបុត្រលោកស្រុនសុផលញោមណាញោមស្រុនសុផលនៅអូអត់បានមកទេប៉ុណ្ណាបានទៅអ្នកស្រីគួងជីញោមគួងជីអត់បានដែរប៉ុណ្ណាណាព្រមទាំងបុត្រញោមទាំងអស់គ្នាមានសធាទឹកចិត្តបំពេញកងការមហាកុសលណាគឺធ្វើបុណ្យក្នុងពេលនេះដើម្បីឧទ្ទិសជាផលមហាកុសលនឹងជូនដល់បាសិកាងួនសុកងីមដែលបានដះលោកនេះទៅកាន់ប្រាក់លោកប្រមុខ100ថ្ងៃបុណ្យនេះសូមឲ្យបានជាផលដល់បាសិកាដើម្បីក្លៀងទៀតជាប្រការដតីឡើយផលនេះក៏សូមបានដល់កូនចៅស្រីប្រុសគ្រប់រូបសូមបានសំប្រកបជួបប្រទះតែនឹងសេចក្តីល្អអាយុវែងយឺនយូរបុណ្យនេះជួយឧបត្ថម្ភឲ្យបានសុខរហូតដល់រួចចាក់ទុកទាំងពួងកំបីក្លៀងក្លៀតទៅជាប្រការដតីឡើយបុណ្យនេះសូមបានជាផលដល់លោកតាលោកយាយមាមីងបងប្អូនអាញាធរគ្រប់លំដាប់ថ្នាក់សូមបានសំប្រកបជួបប្រទះតែនឹងសេចក្តីល្អអាយុវណ្ណៈសុខៈពលៈសម្រាប់កើតមានដល់គ្រប់គ្នាកំបីក្លៀងក្លៀតទៅជាប្រការដតីឡើយការសម្ដែងបធក្នុងរូបកាសនេះក៏ស្រួលទៅតាមកាលថាបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាន់អរគុណចាស់ខ្ញុំកណាមានសំណួរចង់ព្រេងជួយគុណចាស់សួរខ្ញុំសួរចាស់ថ្ងៃមុនមានកណាបាននិយាយពីរឿងធម៌បាណាតិបាតានិយាយជាមួយគេទៅគេថាយើងបើសិនជាយើងមកវាធ្វើធម៌នឹងអស់មិនសម្រាប់សត្វតែលោកបានតែឆានបាទគេសួរកណាអញ្ចឹងយើងគេថាមកចឹងចាញ់ឲ្យយើងខ្ញុំសួរគេថាគេសួរខ្ញុំខ្ញុំមិនដឹងស្អីទាំងថាឆានឬងើលោកណាចាញ់ឲ្យយើងថាមិនដែរលោកណាឆានឬងើទេចំណងពុកក៏ឆានសាច់ជ្រូកដែរពុទ្ធនៅវិញទៀតហ្នឹងហើយតាំងដល់ពេលមួយគេថាចាំមើលសាសនានៅចិត្តយើងគេសម្រាប់សัตว์បានបន់មើលចុះមិនបានគេមានមនុស្សកើតវិញដែរតាគេហើយនឹងមួយទៀតថាចាំមើលសាសនាកាំងអីគេអត់ធ្វើបន់យើងផងមិនបានគេកើតវិញបានដែរច្បាស់ត្រង់ណាហ្នឹងមានតែប៉ុណ្្នឹងគុណចាស់បានសួរយើងឥឡូវឆ្លើយសំរួលអូហើយតើឆ្លើយសំរួលខ្ញុំអត់ទៅឆ្លងតាប់គេថាមិនទេឆ្លើយសំរួលទី2មុនឆ្លើយសំណួរទី2មុនគឺនិយាយថាអញ្ចឹងដូចស្មាបច្ចៈចុងក្រោយមិញថាបុណ្យគឺអ្វីបុណ្យគឺសេចក្តីល្អមិនមានន័យថាបុណ្យគាត់តែយើងធ្វើរោងធ្វើអីអញ្ចឹងបានហៅថាបុណ្យទេគឺពួកជួនជាតិដតីនោះមិនមែនគេអត់ធ្វើសេចក្តីល្អទេឧទាហរណ៍កាក់ក្បាត់ក្រហមអត្តច័ន្ទក្រហមធ្វើតែខ្មែរហ្នឹងឬមួយយ៉ាងម៉េចពួកអឺរ៉ុបពួកអាស៊ីពួកអាមេរិកព
ួកផ្សេងផ្សេងទៀតគេចូលរួមធ្វើទាំងអស់គ្នាដូចធ្វើផ្លូវឯអានិសង្ឃធ្វើផ្លូវចាំបាច់តែពុទ្ធសាសនាអានិសង្ឃចែកសម្លៀកបំពាក់ដល់មនុស្សឯចាំបាច់តែអ្នកពុទ្ធសាសនាអានិសង្ឃឲ្យបាយគេស៊ីនេះពេលដែលគេទឹកលិចពេលដែលគេភ្លើងឆេះពេលដែលមានគ្រោះទឹកចំនួនកើតឡើងពេលដែលឧបិហោដូចខ្មែរយើងរត់ទៅជំរុំខារីដាងឯមានតែពួកខ្មែរណាមកជួយខ្មែរឧទាហរណ៍ខ្មែរក៏មានជួនជាតិដតីក៏មានគេអាណិតអសូរមនុស្សដែរតាអាណិតអសូរអាគេជួយយកអាសាហ្នឹងឯងអាហ្នឹងគេធ្វើបុណ្យប៉ិនគ្រាន់គេមានដាក់ឈ្មោះថាបុណ្យឯណាឧទាហរណ៍ពាក្យថាឧទាហរណ៍ស្មាតោយើងនិយាយថាខ្មែរយើងថាស្រឡាញ់យើងទៅដល់ពេលពាក្យអង់គ្លេសគេថាឡាបអីចឹងទៅឧទាហរណ៍តែចឹងប៉ុន្តែពាក្យហ្នឹងវាជាខៅសតិសន័យសតិសសោឯតាប៉ុន្តែគឺសំដៅយកសេចក្តីល្អដូចគ្នាអានឹងចំណុចទី1ឲ្យចំណុចទី2ដែលយើងលើកឡើងមិញថាគេអត់ធ្វើបុណ្យបើមិនក៏គេកើតមកជាមនុស្សដែរបានបើអញ្ចឹងពាក្យថាបុណ្យក្នុងទីនេះគឺសំដៅយកសេចក្តីល្អអញ្ចឹងមិនមែនតែជួនជាតិណាជាជួនជាតិណាទេជួនជាតិណាក៏ចេះអាណិតអសូរចេះចែកសេចក្តីល្អហ្នឹងដល់គ្នានឹងគ្នាឬមួយក៏ដល់អ្នកដទៃដែរឧទាហរណ៍ថាយើងឧទាហរណ៍ទៅហៅកន្លែងការចំនួន3ឆ្នាំ8ខែ20ថ្ងៃគេអាណិតជនជាតិខ្មែរអ្នកដែលអាណិតជនជាតិខ្មែរនោះមិនប្រកាសថាជាអ្នកកាន់ពុទ្ធសាសនាទេគេអាណិតគេស្រឡាញ់ហ្នឹងអាសណិតអាស្រឡាញ់ហ្នឹងគឺជាស្អីគឺជាបុណ្យគឺជាសេចក្តីល្អពុទ្ធសេចក្តីល្អគឺបុណ្យបានបើដូច្នោះហើយមិនមែនចាំបាច់ថាតើតអ្នកពុទ្ធសាសនាបានធ្វើល្អកើតមិនមែនទេមិនមែនចឹងទេបានបើអញ្ចឹងចម្រើនពរដោយគ្លីមួយថាធ្វើល្អមិនមែនតែអ្នកពុទ្ធសាសនាទេឧទាហរណ៍ដូចជាលោកប្រធានទី8កន្ធបុផាលោកដែលបានស្លាប់ហើយស្មាភ្លេចឈ្មោះលោកសុភ័យទុកលោកមិនមែនជាជនជាតិខ្មែរទេហើយក៏លោកមិនមែនជាអ្នកកាន់ពុទ្ធសាសនាដែរលោកមកជួយកូនខ្មែរណាលោកមកជួយកូនខ្មែរលោកលះបង់កម្លាំងកាយចិត្តគំនិតបញ្ញារហូតដល់ជីវិតរបស់លោកដើម្បីមនុស្សជាតិអានឹងជាស្អីវិញអានឹងជាសេចក្តីល្អរបស់លោកសេចក្តីល្អដែលសន្មតគឺបន់បើតែគេមិនហៅថាបន់អីតើប៉ុន្តែធ្វើល្អហ្នឹងណាមួយតកតងជាមួយនឹងការធ្វើនឹងធ្វើល្អមិនចាំបាច់តែអ្នកពុទ្ធសាសនាទេអ្នកណាក៏អាចធ្វើល្អបានដែរហើយអាល្អហ្នឹងជាបច្ច័យធ្វើឲ្យខ្លួនហ្នឹងបានកើតមកជាមនុស្សល្អបានឲ្យកើតក្នុងសួគ៌ទេវលោកផែនដីនេះមិនមែនសម្រាប់ទទួលតែអ្នកពុទ្ធសាសនាទេអ្នកណាក៏មានសិទ្ធិមកកើតលើផែនដីនេះដែរឲ្យទៅជាមនុស្សឲ្យមនុស្សទៅកើតនៅណាបើដីសម្រាប់ទទួលមនុស្សមានសិទ្ធិឬមួយក៏និយាយចេះមកពាក្យទៀតថាឥឡូវគុកសម្រាប់ដាក់មនុស្សណាមនុស្សប្រភេទម៉េចមនុស្សអាក្រក់មែនទេគុកសម្រាប់ដាក់មនុស្សអាក្រក់គេធ្វើឡើងសម្រាប់ដាក់មនុស្សអាក្រក់អញ្ចឹងជួនជាតិអីក៏ដោយឲ្យតែប្រព្រឹត្តខុសច្បាប់បើច្បាប់នឹងថាត្រូវតែដាក់ក្នុងគុកហើយគឺត្រូវតែដាក់ក្នុងគុកណាជួនជាតិអីជួនជាតិទេមិនចឹងមិនបើរឿងសេចក្តីល្អហ្នឹងគឺអញ្ចឹងអត់មានខុសអំពីមានទោសមានអីជាមួយជាពីរអបាយភូមិហ្នឹងក៏អញ្ចឹងទេវតាហ្នឹងក៏អញ្ចឹងមនុស្សហ្នឹងក៏អញ្ចឹងទេវតាអត់មានបិទសិទ្ធទេចាទុកមហារាជការតាវតឹងយាមាទោសសិតានិមាបរិនិមិត្តសកសវតីហ្នឹងអ្នកណាធ្វើល្អមានឱកាសទៅកើតក្នុងសួគ៌ទេវលោកជួនជាតិខ្មែរក៏ដោយជួនជាតិក្រៅពីខ្មែរក៏ដោយមានសិទ្ធទៅកើតក្នុងដូចគ្នាតើមិនមែនទេទេវតាហ្នឹងទៅកើតបានតែអ្នកពុទ្ធសាសនាមិនមែនទេមិនមែនអញ្ចឹងទេណាមកចាំនឹងមួយគេថាចុះចិត្តអ៊ីស្លាមគេសម្លាប់សត្វព្រោះគេបានបូនហើយចុះយើងមិនបានបំលែងសម្លាប់សត្វទេគេណាមិនមែនក្នុងន័យហ្នឹងទេឥឡូវញោមអារឿងកើតហ្នឹងវានៅតែកើតតែប៉ុនចាំនិយាយថាវាមិនមែនមានន័យថាមនុស្សធ្វើអាក្រក់ហ្នឹង
ទៅកើតជាមនុស្សទៀតមិនប្រកបទេមិនប្រកបទេតែអ្នកដែលអាចកើតជាមនុស្សហ្នឹងគឺអ្នកដែលមានបុណ្យកុសលដែលអាចកើតមកជាមនុស្សហ្នឹងគឺប្រកបជាបានកើតមកជាមនុស្សអឺសុំទោសញាតិញោមស្មារតីភាពអំពីការផលិតអឺឥឡូវញោមអ្នកធ្វើអន្សមអឺឬមួយក៏ញោមធ្វើនំអីនំអីនំអីហ្នឹងទៅមាននំច្រើនប្រភេទបើប្រៀបធៀបឥឡូវហ្នឹងប្រៀបធៀបថាប្រភេទអ្នកគេធ្វើភេសជ្ជៈភេសជ្ជៈអំបូរណាញោមណាភេសជ្ជៈអំបូរហ្នឹងមានកូកាមានហ្វែនតាមានអី7 up មានប៉ប៊ីមានអីឧទាហរណ៍ហ្នឹងជាអំបូររបស់វាជាអំបូររបស់វាអញ្ចឹងម៉ាអំបូររបស់វាហ្នឹងឲ្យតលាយសមាសធាតុណាទៅជាប៉ប៊ីគឺវាទៅជាប៉ប៊ីហ៎ដែលលាយសមាសធាតុណាទៅជាកូកាទៅជាកូកាលាយសមាសធាតុណាទៅជាអីមានន័យថាគ្រប់សមាសធាតុវាទៅជាអានោះតែបើមិនលាយសមាសធាតុឲ្យចូលជាអានឹងទេវាអត់ចេញអាទាំងអប្រមាណមុខនឹងទេវាមិនមែនអាជាប្រមាណមុខនឹងទេហ៎ទាញត្រឡប់មកមនុស្សវិញមនុស្សដែលធ្វើនៅអំពើល្អអំពើល្អអំពើល្អជាបច្ច័យឲ្យខ្លួននឹងបានកើតមកជាមនុស្សតែបើមិនបានធ្វើគ្រប់លក្ខខណ្ឌឲ្យទៅជាមនុស្សទេអត់មកជាមនុស្សទេតែយើងវាអត់ដឹងថាអ្នកនឹងទៅកើតនៅឯណាហេតុផលពិតប្រាកដយើងអត់មានអីថ្លឹងថ្លែងថាអ្នកដែលស្លាប់ទៅនឹងទៅកើតនៅឯណាហេតុផលគឺអញ្ចឹងអ្នកនោះមានអីបច្ចៈអ្នកដែលនិយាយនោះក៏អត់មានអីបច្ចៈដែលបច្ចៈថាម៉េចប្រាប់យើងថាបុគ្គលអ្នកសម្លាប់សត្វនោះអ្នកអីនោះបានមកកើតមកជាមនុស្សនឹងមិនថាអញ្ចឹងកើតมันប្រាកដថាខ្មែរនឹងมันអាចទៅកើតជាចាមឯណាมันប្រាកដថាចាមនឹងมันអាចមកកើតជាខ្មែរណាពីព្រោះជាការផ្លាស់ប្ដូរគណៈចិត្តមួយខណ្ឌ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 ហ្នឹងស្លាប់កើតស្លាប់កើតហ្នឹងមានសិទ្ធិទៅកើតជួនជាតិនេះមានសិទ្ធិទៅកើតជួនជាតិនោះតាមកុសលនិងអកុសលដែលខ្លួនបានសាងសន្សំមកហើយបើបុណ្យកុសលហ្នឹងវាត្រូវជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធជួបព្រះអង្គហើយបានសម្រេចនូវគុណធម៌មានអ្នកកើតទាន់ព្រះអង្គហើយត្រូវពធូនីសរោគខ្ញុំគិតមើលថាកើតទាន់ព្រះសម្មាសម្ពុទ្ធហ្នឹងជាមហាលាភដ៏ធំប៉ុន្តែមានអ្នកកើតទាន់ព្រះពុទ្ធហ្នឹងត្រូវពធូនីសរោគដែរត្រូវធ្លាក់នរកដែរមែនទេមិនបើដែលកើតមកជាមនុស្សហ្នឹងសុទ្ធសឹងតែជាអ្នកមានលៀបប៉ុន្តែมันប្រកាសថាឲ្យតែបានកើតមកជាមនុស្សដឹងតែមានលៀបទេជួនកាលកើតមកជាមនុស្សហ្នឹងសាងតែសេចក្តីអក្រក់ហ្នឹងជាបច្ច័យនាំឲ្យខ្លួនហ្នឹងទៅទុកប្រតិភពក៏មានដែរឥឡូវនិយាយរឿងសម្រាប់សត្វឥឡូវយើងគិតអញ្ចេះយើងគិតលក្ខពីលក្ខណៈទូទៅកុំអាលគិតរឿងពុទ្ធសាសនាយើងសួរខ្លួនយើងជាទូទៅយើងសួរអ្នកណាក៏ដោយសួរថាអ្នកឯងចង់រស់ទេសួរសួរសម្ញាញ់សម្ញាញ់ចឹងមនុស្សទាំងអស់ទូទាំងពិភពលោកចង់សុខចង់មានសុភមង្គលមិនថាណាជាណាមិនថាឥឡូវជួនជាតិអីក៏ដោយឥឡូវញាតិញោមថាជួនជាតិអីក៏ដោយយើងនិយាយជាទូទៅថាជួនជាតិអីក៏ដោយស្រឡាញ់ជីវិតរបស់ខ្លួនដែរឥឡូវសួរថាបើគេសួរញោមថាញោមស្រឡាញ់ជីវិតរបស់ញោមដែរញោមឆ្លើយទៅម៉េចហើយដល់ពេលទៅសួរញោមស្រីនឹងក្រោយទៅទៀតសួរញោមស្រីឯងអ្នកស្មូតហ្នឹងញោមស្រីឯងស្រឡាញ់ជីវិតរបស់ញោមណាស់ញោមមានអាយុ70 60ជាថ្ងៃហ្នឹងញោមស្រឡាញ់ជីវិតរបស់ខ្លួនណាស់ញោមឆ្លើយថាម៉េចញោមឆ្លើយថាស្រឡាញ់ដែរទៅសួរអ្នកដទៃទៀតក៏គេឆ្លើយថាហើយថាអញ្ចឹងទៅសួរជួនជាតិផ្សេងពីខ្មែរហ្នឹងសួរថាអ្នកឯងចង់រស់ទេណៃស្រឡាញ់ជីវិតរបស់ណៃទេសួរគេមើលតើគេឆ្លើយថាម៉េចគេប្រកាសគេឆ្លើយថាស្រឡាញ់ដែរសំនួរហ្នឹងព្រះសម្មាសម្ពុទ្ធលោកសួរព្រះជាមួយព្រះអង្គព្រះជាមួយព្រះអង្គហ្នឹងអនុញ្ញាតឲ្យគេប្ររពពិធីសត្វតយ៉ាញ់សត្វតយ៉ាញ់គឺសម្រាប់សត្វហ្នឹងដើម្បីគោរពដល់ព្រះជាម្ចាស់ដើម្បីឲ្យព្រះជាម្ចាស់ប្រទានពរឲ្យបានសុខឲ្យបានសុខហើយសត្វដែលស្លាប់ទាំងប៉ុន្មានហ្នឹងទៅកើតនៅឋានសួគ៌ទាំងអស់តាមគតិដែលគេបញ្យលព្រះសម្មាសម្ពុទ្ធលោកថាមហារាជដូចចម្រើនច្បាស់ទេ
ថាសម្លាប់សត្វទាំងអស់ហ្នឹងទៅសត្វទាំងអស់ហ្នឹងដោយអំណាចនៃការធ្វើពិធីរបស់ព្រះអង្គសត្វហ្នឹងទៅកើតនៅសុគតិសួគ៌ទៅសោយនៅសម្បត្តិសុខប្រកបទេព្រះអង្គព្រះរាជាថាប្រកបមិនប្រកបយើងមិនដឹងទេតែអាចារ្យរបស់យើងខាងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកមានប្រពុតដោយការថាមហារាជដោយចម្រើនបើប្រកបណាស់ព្រះអង្គមានរាជវង្សានុវង្សដែរទេព្រះអង្គមានព្រះរាជបុត្រាមានព្រះរាជបុត្រីដែរទេបើយើងនិយាយភាសាសាមញ្ញថាមានបងប្អូនដែរទេមានកូនដែរទេថាមានបើសិនបើព្រះអង្គច្បាស់ថាបញ្ជូនអ្នកទាំងអស់គ្នានឹងឲ្យទៅកើតនៅសុគតិសួគ៌ព្រះអង្គមិនក៏មិនឲ្យគេកាត់កកូនមិនឲ្យគេកាត់កបងប្អូននឹងទៅឲ្យគាត់ទៅកើតនៅសុគតិសួគ៌ត្មងទៅបែរគាត់នៅម្បាក់នឹងទៅឲ្យព្រះរាជាឆ្លើយថាម៉េចហៅសម្រាប់ព្រះសម្មាសម្ពុទ្ធថាព្រះអង្គកំអល់សិនតថាគតពិចារណាតថាគតនិយាយហេតុផលជាមួយនឹងព្រះអង្គសិនព្រះអង្គអត់ត្រូវយកអំណាចអត់ត្រូវយកអ្វីដែលខ្លួនគិតឃើញយល់ឃើញដោយសន្មតដែលជាចំណេះរបៀបថាយល់តតគ្នាឬមួយក៏យល់ដោយមានអ្នកខ្លួនឯងអញ្ចឹងយកមកប្រើប្រាស់ជាទូទៅទេមហារាជដ៏ចម្រើនអ្នកណាក៏គេចង់បានសុខដែរសត្វទាំងអស់ហ្នឹងបើគាត់ចេះនិយាយភាសាមនុស្សក៏គាត់និយាយថាគាត់មិនចង់ស្លាប់ដែរតែមកអំពីយើងឯតាបំពេញគាត់ឥឡូវយើងធ្វើសួរអញ្ចឹងអ្នកមាននិងអ្នកក្រអ្នកក្រចង់រស់ទេចង់រស់ទេអ្នកមានឬមួយក៏អ្នកមានថាមានសិទ្ធិរស់នឹងតែអ្នកមានទេបើអ្នកមានគាត់និយាយថាអ្នកដែលអាចរស់បានមានសិទ្ធិតែអ្នកមានទេតើអ្នកក្រនឹងគាត់និយាយថាម៉េចទៅវិញគាត់និយាយថាមិនមែនទេគាត់ក៏ចង់រស់ដែរមែនទេដូច្នោះមនុស្សសត្វទាំងអស់នៅក្នុងលោកនេះគឺចង់រស់ទាំងអស់គ្នាគ្មាននរណាមួយចង់ស្លាប់ទេក្រន់តែយើងបំពៀនទៅលើគាត់តែប៉ុណ្ណោះរឿងពិតជាក់ស្ដែងគឺគាត់ចង់រស់ដូចតែយើងនឹងដែរដូចតែគ្នាដែរតែចងចាំមួយទៀតថាសម្លាប់គឺប្រកាសជាមានទោសហើយអត់មានរួចខ្លួននេះដាច់ខាតយកច្បាប់ណាយកមកនិយាយក៏មិនអាចអនុគ្រោះបានទេមិនទៅមិនអាចអនុគ្រោះបានទេប៉ុណ្្នឹងសិនណាញោមណាអរគុណច្រើននឹងការសម្ដែងបទទេសនាក្នុងរោគាសនេះចប់ត្រឹមតែប៉ុណ្ណេះសូមអនុមោទនីពុទ្ធធម្មង្គវន្តោអង្គាថាពេញសោមរតនង្គុនេយោកលិកោទោសោពុទ្ធោធម្មទុក្ខំញាណំអតនង្គុនវន្តោអង្គាមញ្ញកោវិទានបានំធម្មយោកាលិកោទោចាបានមោកាមិកោកំមានំអង្គាមានទេនាវន្តោរង្គំបានចន្ទោវិបុតតមំសំទេយោកាលិកោទោចាបានមោកាមិកោកំមាន